Mày hay ôn chứ rượt rồi nữ. Chết rượt rồi lại bông. Đi qua chắc mày đai bông. Miền ấy xa ta. Xa mánh ta đẹp tiền. Cho ô bộ cô bông bẹp rạp kết lôi ấy. Ôn ai miền nữ. Toàn miền phóng. Bông miền hàng chờn. Họ xì môn khi nhóm chăng á. Miền ấy chui nàn nó mấy bông. Miền ta. Ô bộ cô đã bông bẹp nơi trong hàng bông. So ta tiên vì hàng nông đồng ốc nâng. Cái lái ná bông. SOFTPOINT Auto-ID.SOFTPOINT Auto-ID មានប្រព័ន្ធគ្រប់គ្រងភោជនីយដ្ឋានសណ្ឋាគារហាងកាហ្វេហាងលក់សម្ភារបំពាក់ផ្សារទំនើបឡាក់ SOFTPOINT មានជំនាញនិងរងចាប់ផ្ទាល់ខ្លួនក្នុងស្រុកក្នុងការផលិតក្រដាស label កាតប្លាស្ទិកកាតសមាជិកកាតទ្វារសណ្ឋាគារនិងប្រភេទកាតប្រើឈីប SOFTPOINT អនុវត្តនៅភោជនីយដ្ឋានរបស់ខ្លួនឯងផ្ទាល់និងមានអតិថិជនជាង 1,000 នាក់កំពុងប្រើប្រាស់ជាង 2,500 នាក់បានផ្ដល់ទំនុកចិត្តជាពិសេសប្រតិបត្តិការជាង10ឆ្នាំមកហើយក្នុងអាជីវកម្ម SOFTPOINT អាសយដ្ឋានផ្ទះលេខ 5A ផ្លូវ 514 សង្កាត់បឹងកក់ 1 ខណ្ឌទួលគោកទូរស័ព្ទ 089 659 666 និង 016 659 666 គេហទំព័រ softpointcambodia.com ឬ Facebook SOFTPOINT Cambodia SOFTPOINT Auto ID ជាទីទុកចិត្តសម្រាប់ម្ចាស់អាជីវកម្ម